ចាសអញ្ចឹងជារឿងរ៉ាវថ្ងៃគឺយើងតែតែជួបនៅឧបសគ្គជាច្រើននៅក្នុងការសិក្សារបស់យើងសម្រាប់ដែលយើងបានខ្លាយទៅជាសិប្បកម្មម្នាក់គឺយើងបានជួបឧបសគ្គជាច្រើនហើយយើងក៏រៀនអំពីវិធីនៃការជំនះឧបសគ្គរបស់យើងបានផងដែររហូតដល់យើងបានខ្លាយទៅជាសិប្បកម្មម្នាក់ ចាអញ្ចឹងការជំនះឧបសគ្គគឺវាមានពីរកត្តាដែលយើងជួបទីមួយឧបសគ្គដែលយើងជួបចាឧបសគ្គវាគឺជាការរារាំងយើងហើយចាប៉ុន្តែខ្លួនយើងផ្ទាល់គឺជាអ្នកដែលជំនះវាតែយើងចង់ជំនះវាឬទេពេលណាដែលយើងចង់ជំនះវានោះឧបសគ្គទាំងអស់នោះគឺវាមិនមានការពិបាកឡើយឲ្យតែចិត្តយើងចង់ជំនះនិងចង់ធ្វើវាបាន ពួកយើងនៅបានជោគជ័យនៅលើវាចាអញ្ចឹងនៅថ្ងៃនេះគ្រូនឹងមានកលឹកខ្លះៗអបស្រ័យដូចជាបង្ហាញជូនបងប្អូនទាំងអស់គ្នាឧទាហរណ៍ថាភ្លៀងចាភ្លៀងវាជាកត្តាមួយដែលរារាំងនៅការសិក្សារបស់យើងមួយផ្នែកផងដែរចាអញ្ចឹងយើងគួរតែជំនះឧបសគ្គយ៉ាងម៉េចខ្លះចាអញ្ចឹងពេលភ្លៀងគឺបងប្អូនអាចទទួលឆាតមកសាលារៀនបានឬក៏អូនមានអាភ្លៀងបងប្អូនអាចពាក់វាមកសាលារៀនបាន ឬក៏បងប្អូនជាផាសអេបឬក៏បងប្អូនខ្លះគាត់មានលទ្ធភាពគាត់ជិះឡានមករៀនបានចាអរហ្នឹងគឺវាជាការជំនះឧបសគ្គមួយដ៏ប្រសើរផងដែរចាហើយមួយវិញទៀតឧទាហរណ៍ថាពេលបងប្អូនឈឺចាបងប្អូនឈឺបងប្អូនក៏ដើរខ្លួនបងប្អូនអាចមកសាលារៀនបានចាអញ្ចឹងយើងគួរតែជំនះឧបសគ្គយ៉ាងម៉េចចាទីមួយគឺបងប្អូនអាចលេបថ្នាំឬក៏បងប្អូន សម្រាប់នៅមន្ទីរពេទ្យឬក៏បងប្អូនអាចមកសាលារៀនបានបងប្អូនអាចរៀនតាម Zoom Telegram ឬក៏សួរលោកគ្រូតាមរយៈ Facebook ឬក៏តាមរយៈ Call ផ្ទាល់ក៏បានចានេះគឺជារឿងសំខាន់មែនទែននៅក្នុងការជំនះឧបសគ្គនេះដែលជួយឲ្យការសិក្សារបស់យើងគឺមានការរីកចម្រើនឡើងចាមួយវិញទៀតបើសិនជាថ្នាក់រៀនរបស់យើងមានធំខ្លាំងមិនល្អហើយបងប្អូនអរគ្នាមានអារម្មណ៍ថាអត់សូវ ចង់មកសាលារៀនព្រោះធំខ្លាំងវាមិនល្អអារម្មណ៍មិនល្អអីចឹងចាអញ្ចឹងបងប្អូនគួរតែជំនះឧបសគ្គយ៉ាងម៉េចខ្លួនបងប្អូនផ្ទាល់គឺអាចជំនះបានតាមរយៈការជួយបោះជួយសម្អាតឬក៏បងប្អូនអាចញ៉ាំអីហើយចោលសម្រាប់នៅក្នុងធុងសម្រាមចាយើងមានអនាម័យល្អនៅក្នុងការរស់នៅក៏ដូចជាការញ៉ាំបាល់បោះផ្សេងៗយើងលាងដៃអីចឹងចា ហើយមួយវិញទៀតបើសិនជាបងប្អូនមានការរំខានពីមិត្តភក្តិរបស់យើងឬក៏មិត្តភក្តិយើងក៏មួយយើងទៅជេគ្នានៅក្នុងខណៈពេលយើងរៀនសូត្រឬក៏មិត្តភក្តិយើងនាំយើងលេងល្បល់ល្បងនៅក្នុងពេលរៀនចាមិត្តភក្តិយើងកេះយើងនេះក្រោយអ្នកលេខអ្នកកាតចឹងណាចាអញ្ចឹងបងប្អូនគួរតែជំនះវាយ៉ាងម៉េចចាអញ្ចឹងខ្លួនបងប្អូនផ្ទាល់បើសិនជាបងប្អូនមិនចង់ឲ្យការសិក្សារបស់បងប្អូនចុះខ្សោយ បងគួរតែផ្លាប់លោកកំឡុងទាំងអស់ហ្នឹងចាដល់ជំនះឧបសគ្គទាំងអស់ហ្នឹងតាមរយៈចាយើងព្យាយាមយកចិត្តទុកដាក់ឲ្យបានច្រើនយើងកុំឲ្យជជែកគ្នាច្រើនប្រឹងស្ដាប់និងយកចិត្តទុកដាក់យើងសួរលោកគ្រូអ្នកគ្រូពេលណាដែលយើងអត់យល់ត្រង់ចំណុចណាមួយចាយើងបង្កើនការយកចិត្តទុកដាក់ឲ្យបានច្រើនបងកាលេងផ្សេងៗនៅក្នុងគណៈពេលរៀនចាបងនឹងទទួលបានលទ្ធផលនៃការសិក្សាកាន់តែប្រសើរ ហើយបងយល់ច្បាស់អំពីមេរៀនដែលយើងនឹងរៀនចាមួយទៀតឧទាហរណ៍ថាមានជំងឺ COVID-19 ចាយើងដឹងថាជំងឺ COVID-19 គឺជាជំងឺមួយដែលរារាំងការសិក្សារបស់យើងអរយៈពេលមួយឆ្នាំជាងហើយចាអញ្ចឹងតើយើងគួរតែជំនះឧបសគ្គយ៉ាងម៉េចចាយើងអាចចាក់វ៉ាក់សាំងដើម្បីបង្ការជំងឺទាំងអស់ហ្នឹងកុំឲ្យកើតលើយើង ការកាពេម៉ាស់ការលាងដៃនិងសាប៊ូការប្រើអាល់កុលផ្សេងៗចាវាគឺជាការជំនះឧបសគ្គរបស់យើងហើយបើសិនជាយើងអាចជំនះបានចឹងការសិក្សារបស់យើងនឹងមានការរីកចម្រើនពីមួយកម្រិតទៅមួយកម្រិតចាអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះចាសង្ឃឹមថាវីដេអូនេះវាគឺជាវីដេអូដ៏សំខាន់មួយក្នុងការជួយបងប្អូនអរគ្នាដល់ពី ឧបសគ្គផ្សេងៗហើយនឹងចេះជំនះនៅឧបសគ្គនៅក្នុងការសិក្សាដើម្បីឲ្យការសិក្សារបស់យើងកាន់តែរីកចម្រើនហើយជាពិសេសយើងដឹងពីចំណុចខ្សោយខ្លួនឯងយើង
khi dương sẽ thập ảnh ác phần ánh hồi càng tập ở xa lăng chứ muốn cái bà rai rồi chùm nói khóa khá bà dương đại dương ở thấp đại dương bàn thơ hồi càng sức xa bà dương cho xa dương phía dương cái bà rai về lòng vĩnh chả nụ dương nâng khá là tự chia sợ cái hai dương nâng chụp chơi nâng bè nạc của phòng này con xin phạm cả tâm lan của đứa chị cả tổ xin nào là bị đồ mình con bà này.